ខ្ញុំបាទជម្រាបសួរបងប្អូនតាមបណ្ដាសង្គម Facebook ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមាន video clip មួយសម្រាប់ការដែលនិយាយស្ដីតែងតួចបាទសុខសប្បាយជាទេតាមព័ត៌មាននឹងពេលដែលកន្លងមកនេះឃើញថាមួយរយៈនេះ ឃើញថាសម្ដេចជាយាមដើរសម្ដែងសង្គ្រប់កន្លែងបាទតាមបណ្ដាបណ្ដារោងចក្រកម្មករកម្មការនីទាំងអស់ដែលជិតនឹងបោះឆ្នោតព័ត៌មានមួយទៀតដែលខ្ញុំបានឃើញគឺតកតងទៅនឹងក្រសួងមហាផ្ទៃបាទតកតងក្រសួងមហាផ្ទៃ ខ្ញុំចង់វិលមកដែរមិនដឹងថារំពះបាញ់បណ្ដាផ្អល់ណាវាកាន់ក្រសួងមហាផ្ទៃកាន់ផ្នែកក្រសួងមហាផ្ទៃ បាទឃើញព័ត៌មានមួយដាក់ថាក្រសួងមហាផ្ទៃនឹងស៊ើបអង្កេតទៅនឹងរាល់ចំណោទថវិការបស់បកសង្គ្រោះជាតិហើយខ្ញុំនិយាយនេះមិនថាខ្ញុំនិយាយទៅកាន់ជើងបកសង្គ្រោះជាតិឬក៏សកម្មជនបកសង្គ្រោះជាតិអីនោះទេបន្តែខ្ញុំចង់ឲ្យក្រសួងមហាផ្ទៃនេះស៊ើប ស៊ើបអង្កេតទៅលើមន្ត្រីធំធំស៊ើបអង្កេតទៅលើតកលហ៊ុនសែនតកលហ៊ុនយើងនេះតើបានលុយមកពីណាហើយប្រាក់ខែគាត់ប្រមាណហើយមន្ត្រីធំធំក្រាក់ក្រាក់ទាំងអស់ដែលបានមានលុយមានឡានមានវិឡាទាំងអស់នោះសួរថាប្រាក់ខែគាត់បានមកពីណាគាត់ធ្វើស្អីខ្លះបានជាគាត់មានលុយរាប់រយលានដុល្លារនោះអ្នកខ្លះរហូតដល់រាប់រយលានដុល្លាររហូតដល់មានលុយទិញ ទៀះនៅក្រៅស្រុកនៅបរទេសហ្នឹងតើពួកគាត់នឹងបានលុយទាំងអស់នឹងមកពីណាបាទពួកគាត់នឹងបានលុយទាំងអស់នឹងមកពីណាហើយទៅស៊ើបអីទៅស៊ើបបាក់សង្គ្រោះជាតិហើយសួរថាបាក់សង្គ្រោះជាតិរងឯងនេះសួរថាលុយពួកគាត់នេះតើពួកគាត់មានតួនាទីក្នុងការកាន់ថវិការដ្ឋទេពួកគាត់មានតួនាទីក្នុងការចាយនៅថវិការដ្ឋទាំងអស់នឹងដែរទេតើថវិការរដ្ឋ រងឯងនេះអ្នកណាអ្នកកាន់អ្នកណាអ្នកបែងចែករាល់ហេរញ្ញវត្ថុដែលចូលចំណូលចំណាយទាំងអស់នៅក្នុងប្រទេសកម្ពុជាដែលខ្ចីគេទាំងចំនួនទាំងចំនួនអត់សំណងទាំងលុយកម្ចីទាំងអស់ហ្នឹងតើពួកគាត់បានមកពីណាហើយលុយដែលបូមខ្សាច់ជាង 700 លានដុល្លារដែលបាត់បង់នោះហេតុអីក៏ក្រសួងមហាផ្ទៃមិនចាញ់ស៊ើបអង្កេតហេតុអីក៏ស្ងាត់ឈឹងលុយ 700 លានដុល្លារហ្នឹងបាត់ទៅណាអស់ស្ងាត់ឈឹងតែដែរតែមកស៊ើប លុយប៉ាសង្គ្រោះជាតិទាំងលុយដែលជំនួយសប្បុរសសំខាន់គឺប៉ាសង្គ្រោះជាតិគឺគាត់អត់បានលុយទាំងអស់ហ្នឹងគឺគាត់អត់បានខុសមកអំពីការប្រៃឈើការលក់ជាតិការបំផ្លាញការលក់ដីឯណាគាត់មិនបានមកពីការលក់រ៉ែលក់ភ្នំមកពីណាខ្សែរ៉ែភ្នំអស់លោកអ្នកកាន់អស់លោកអ្នកគ្រប់គ្រងប៉មានអំណាចអ្នកគ្រប់គ្រងអញ្ចឹងអស់លោកសាសួរលហ៊ុនសែនសាសើបលហ៊ុនសែនទៅលុយក៏សាងតែដាក់ឈ្មោះលហ៊ុនសែននេះលុយទាំងអស់ហ្នឹងមកពី
បស់រដ្ឋសោះលុយរបស់ប្រជាពលរដ្ឋសោះនេះដាក់កសាងដាក់ឈ្មោះខ្លួនឯងនេះអាហ្នឹងមិនចរិតថោកទាបទេដោយអាចោម៉ាស៊ីនអាដង្កូវអាចមកក្បាលមកពីក្រមទេសនាពលករមកក្បាលវិញនិយាយថាស្អីលុយមកអលុយដែលថាលុយមកពីសពរស់សោះមកដាក់ធ្វើដាក់ថាជាបកសង្គ្រោះជាតិចុះអាត្រង់អាខូឆ្កែវាយកលុយរត់ហេតុកសាងដាក់ឈ្មោះខ្លួនឯងអានោះមិនថោកទាបទេហ៎អានោះថ្លៃថ្នូហ៎អានេះនិយាយអីទៅអឺជួនជើងខ្លួនឯងហើយអាឈៀងវុនចឹងដែរអើកសាងលូគ្មានបច្ចេកទេសចុះជាង30ឆ្នាំឯងមកអាត្រូវគ្របឯងមិនបកាច់ធ្វើអារំទះបាញ់ឯងទៅមិនធ្វើអីពេលហ្នឹងដល់ពេលគេធ្វើតែខុសបច្ចេកទេសជុំឲ្យឯងធ្វើត្រូវបច្ចេកទេសនៅបាត់ដបងនៅម្ដុំផ្លូវណេតចង់ខាងក្រៅតាដបងកញ្ញុងផ្លូវបឹងឈប់ផ្សារបឹងឈប់ម្ដុំស្តង់អំពៅនៅផ្លូវច្មោះជ្រូកផ្សារណាត់ភ្លៀងម្ដងភ្លៀងតែមកយប់មួយថ្ងៃលេខបានមិនដល់យប់មួយថ្ងៃភ្នំពេញភ្លៀងតែ2ម៉ោងហែលព្រាតអានឹងសិតតែ30ឆ្នាំរបស់ពួកអាដេឆានឯងដែលថាមានបច្ចេកទេសនោះដែលធ្វើត្រូវស្តង់ដានោះនឹងត្រូវស្តង់ដានោះអានឹងខ្ញុំអត់ចង់និយាយទេហើយសូមផ្ដាំទៅក្រសួងមហាផ្ទៃបើចង់ស៊ើបអង្កេតស៊ើប
អត់ដូចជា ACU អីក៏ដោយស៊ើបអង្កេតមន្ត្រីទាំងអស់ដែលមានលុយមានឡានមានវិឡានេះម្នាក់ឡានចង់ដប់នេះតើពួកវាបានលុយមកពីណាស៊ើបអង្កេតតែកន្លែងហ្នឹងវាបានច្បាស់លាស់ទៅមើលលុយបាត់ជាង500លានអញ្ចឹង700លានដុល្លារនៃការបំខ្សាច់ចុះចុះពួកអដេរឆានឯងមិនស៊ើបអង្កេតផងណានឹងលុយការកសាងផ្លូវការកសាងលូអើដូចកសាងមកចំនួនណាអស់លោកឯងមិនកសលុយកសាងមកចំនួនណាតើកសាងធ្វើអីស្ថាចំណាយអស់ប្រមាណខ្ចីចំណូលប្រមាណលុយជាតិចាយមួយឆ្នាំប្រមាណចាយទៅលើស្អីខ្លះបានជាប្រទេសជាតិនេះក្រលហាមពលរដ្ឋដើរធ្វើកិច្ចគេរត់តការងារឲ្យពលរដ្ឋធ្វើមិនបាននេះហើយចំណៃកម្ចីជាពាក់គេកាន់តែច្រើនទៅច្រើនទៅអាចជំនួយនោះក៏ជួយមកក៏ស្ងាត់ឲ្យឈឹងអាប្រៃឈើនោះក៏កាន់តែលាយភ្នំនោះក៏កាន់តែបាត់រ៉ែនោះក៏មិនដឹងទៅណាហើយលុយបូមខ្សាច់នោះមិនដឹងថាមួយឆ្នាំចំណាយចំណូលអស់ប្រមាណអស់លុយមិនដែរសើជ្រាវរត់ទេអាត្រង់លុយប៉ាសង្គ្រោះជាតិដែលគេបានអំពីមូលនិធិសប្បុរសជននៅក្រៅស្រុកក្នុងស្រុកមកដេញដោលអារឿងនឹងវិញហើយទាំងគេមិនបានយកលុយរត់មានពាក្យពួនឲ្យទៅនឹងលុយរត់មានពាក្យពួនឲ្យទៅនឹងអាលុយដែរនៅក្នុងប្រទេសជាតិនឹងផងហ្នឹងគេអត់បានយកសម្បត្តិយារួមមិនបានពាក្យពួនទៅនឹងក្នុងលុយរត់ឬក៏សម្បត្តិរត់ដែរយកមកកសាងផងហ្នឹងហេតុអីទៅដេញដោលមិនហេតុអីទៅដេញដោលបាក់សង្គ្រោះជាតិតើច្បាប់អស់លោកឯងនេះធ្វើដើម្បីតែការពារបាក់ឬការពារប្រជាពលរដ្ឋហាឡើងការពាររដ្ឋធម្មនុញ្ញវាត្រូវហើយការពាររដ្ឋធម្មនុញ្ញសម្រាប់ការពារក្បាលអស់លោកឯងហ្នឹងចោះចំពោះពលរដ្ឋស្រោតត្រង់ចំពោះអ្នកដែលកសាងតែអ្នកដែលកសាងអ្នកដែលធ្វើនោះហើយថ្ងៃមុនឃើញលោកផៃមណៈលោកប្រតិកម្មចំពោះផ្លូវជាតិលេខ5ម្ដុំភូមិវាលត្រែឃុំអូតាគីស្រុកថ្មគោលខេត្តបាត់ដំបងខ្ញុំស្គាល់ផ្លូវហ្នឹងហើយមិនដែរអាចោលម៉ាស៊ីនអស់ឯងមានឈឺចាប់ហីមិនឃើញទេសួរថាអ្នកមានឡានជិះមានលុយមានឡានមានខួរក្បាលអត់ជិះគ្មានដឹងទេសតបនមិនដឹងច្បាប់មិនដឹងក្បាលមិនដឹងកតុយសួរថាបន្ទោសអ្នកជិះឡានឬក៏បន្ទោសមកវាផ្លូវអ្នកកសាងហ្នឹងហើយផ្លូវអ្នកកសាងអស់លោកឯងដែលថាមានបច្ចេកទេសដែលត្រូវស្តង់ដារអន្តរជាតិហ្នឹងផ្លូវជាតិផងប៉ុណ្ណឹងចុះទៅរួមផ្លូវលំប៉ុណ្ណាហ្នឹងឲ្យយល់អារម្មណ៍ដល់បងខេសុនវ៉ាន់ដែលគាត់តែងតែធ្វើសម្រួលសារាចរហើយពេលអាចារ្យចរវិជាអ៊ីតវិស្ទះណែនអញ្ចឹងឯងសួរថាបាត់ពួកអាមន្ត្រីចារ្យចរមិនប៉ូលីសចារ្យចរបាត់ក្បាលតាអស់នៅពេលដែលផ្លូវស្ទះនេះបាត់ក្បាលពួកវាតាអស់មិនចេញមុខមកធ្វើចារ្យចរបងផ្លូវនឹងមិនខ្លីណាផ្លូវនឹងវែងហើយស្ទះផ្លូវដាច់អញ្ចឹងទៀតសួរបាត់ក្បាលតាអស់ពួកអស់លោកឯងច្រាស់ច្រំប្រាក់ខែពលរដ្ឋយកប្រាក់ខែរដ្ឋតាអស់ឬអង្គុយចាំតែច្រាស់ប្រាក់ខែរដ្ឋស៊ីធំតាក្បាលពោះចាំតែកូនប្រពន្ធអស់លោកឯងចាំតែអំណាចអស់លោកឯងទេពេលគេនិយាយគេថាសិតតែគេនឹងញុះញង់សិតតែគេនឹងលាបពួរចាស់ត្រង់ខ្លួនឯងញុះញង់វាយក្បាលអំប៉ាក់នឹងពលអាស័យវាយបាក់ថ្មិញពវៀនទៅសង្គ្រាមអានឹងមិនមែនជាការញុះញង់មិនមែនជាការបំបាយបំបាក់មិនមែនជាការប្រើអំពើហិង្សាទេឬអស់លោកឆ្លើយមកមករយៈនេះឃើញដាស៊ីលីហាលតាមមុខរោងចក្រជួលកម្មកោឲ្យម្នាក់20,000ដើម្បីមកស្ដាប់ងាយខ្ញុំសូមផ្ដាំទៅកម្មកោកម្មការរនីថាបើអស់លោកមិនយកខួរក្បាលចាំថាឆ្នាំ2013 2014នេះគេវាយក្បាលអស់លោកគេបាញ់ក្បាលអស់លោកតាមបាញ់ក្បាលបាញ់ចើមក្បាលអស់លោកតាមថ្នល់អស់លោកបើអស់លោកមិនចាំមិនមានខួរក្បាលចាំទេក៏ខ្ញុំមិនដឹងនិយាយមិនដែរលុយនឹងយកទៅប៉ុន្តែឈប់បោះឆ្នោតឲ្យលោកហ៊ុនសែនលោកហ៊ុនសែនបាននិយាយដែរថាឆ្នាំ2018នេះឲ្យអ្នកម្ចាស់ផ្ទះជួលបញ្ចុះតម្លៃប៉ុន្តែឆ្នាំ2019ត្រូវដំឡើងវិញអញ្ចឹងឆ្នាំ2018នេះគេយកមកខែ70រៀលគេបញ្ចុះនៅសោះ65រៀលអញ្ចឹងដល់ឆ្នាំ2019ហ៊ុនសែនជួបឆ្នោតឡើងដល់ផ្ទះជួល100ដុល្លារអានឹងប្រសាទគាត់និយាយទួលខ្លួនឯងមើលទៅអញ្ចឹងគេបញ្ចុះតម្លៃនៅពេលដែលគេបោះឆ្នោតតែប៉ុណ្ណឹងដើម្បីទិញសន្លឹកឆ្នោតតែប៉ុណ្ណឹងអញ្ចឹងសូមមេត្តាបងប្អូនឈប់បោះឆ្នោតឲ្យលោកហ៊ុនសែនសម្បត្តិមកលុយ20,000ដាស៊ីលីហាលតាមមុខចាំថ្នល់តាមមុខរោងចក្រដើម្បីសំដែងអានឹងគ្មានអីអស្ចារ្យទេមេដឹកនាំពេទ្យប្រកាសដែលគេឆ្លាញ់ពោរួតដែលគេឆ្លាញ់ប្រជាជនណាគេមិនបាច់ដាស៊ីលីហាលទេគ
គេត្រូវធ្វើអ្វីមួយសម្រាប់អភិវឌ្ឍប្រទេសជាតិសម្រាប់ដំណោះស្រាយពលរដ្ឋនៅពេលដែលគាត់អត់ការងារធ្វើនៅពេលដែលគ្មានទីផ្សារសម្រាប់ពួកគាត់ចុះក្បាលឡើងមិនមិនមកមុនមិនធ្វើអាចចុយម្លាយអញ្ចឹងឲ្យក្បាលលោកហ៊ុនសែនចុះមកចាំក្បាលអញទៅធ្វើមិនចាំក្បាលអញធ្វើអញឲ្យក្បាលរុកសំស៊ីទៅធ្វើក្បាលដែរឬគុំសកាធ្វើក្បាលដែរឲ្យតែក្បាលលោកហ៊ុនសែននេះហ៊ានអោនក្បាលថ្វាយគុំអាចអញអញទៅធ្វើសួរតែក្បាលពួកហ៊ុនសែននេះប្រហែលឆ្នាំហើយធ្វើបានធ្វើអីខ្លះ30ឆ្នាំធ្វើស្អីខ្លះដល់ពេលគេដាក់លូនៅអូចាអាឈៀងវុនទៅថាលូធ្វើស្អីអញ្ចឹងភ្លៀងតែមួយអាទិត្យពីរអាទិត្យលិចបាត់ហើយមិនចាំដល់មួយអាទិត្យទេភ្នំពេញតែធ្វើតាមស្តង់ដារភ្លៀងតែ2ម៉ោងក្បាលអាណាខ្លះហែទឹកពួកឯងមានចាំមានណាចាំអត់ហើយមួយទៀតព័ត៌មានមួយទៀតព័ត៌មាននេះតាំងពីឆ្នាំ2015-16មែនបើបងប្អូនណាចោះជាសមាជិកគណៈបកប្រជាជនក្នុងម្នាក់ទទួលបាន100,000រៀលបាទ100,000រៀលឲ្យតែមានកាតជាសមាជិកគណៈបកបាទភាសខ្ញុំពីមុនក៏ធ្លាប់ទទួលបានដែរពេលតាស្លាប់ពេលយាយស្លាប់ក៏ទទួលបានលុយនឹងដែរបាទព្រោះពួកគាត់ពីមុនមកពួកគាត់ចាស់ចាស់គាត់អាចដឹងគាត់អាចដែរបានទទួលព័ត៌មានគាត់អាចដែរបានទទួលព័ត៌មានបានច្បាស់លាស់អញ្ចឹងខ្ញុំសូមឲ្យកម្មកកម្មការនីដែលបានចោះឈ្មោះបោះឆ្នោតសុមេតាចងចាំនៅអ្វីដែលគេបានធ្វើចំពោះពួកយើងហើយនឹងសនំពោដល់ក្រសួងមហាផ្ទៃសុមេតាអានឹង ACU បើអស់លោកជ្រុលជាអនុវត្តច្បាប់កុំអនុវត្តច្បាប់ចំពោះតែជនស្លូតត្រង់ចំពោះតែអ្នកកសាងព្រៃឈើឡើងវាលអស់ហើយណាព្រៃឈើឡើងវាលរ៉ែភ្នំហើយនឹងមន្ត្រីធំធំមួយចំនួនដែលមានទ្រព្យសម្បត្តិកប់ក្រោមអស់លោកមិនក៏មិនស្រាវជ្រាវសូថាពួកអស់ហ្នឹងវាធ្វើស្អីខ្លះហេតុអីក៏មានលុយមានឡានវិឡាច្រើនម្ល៉េះប្រាក់ខែវាប្រមាណលុយ700លានដុល្លារបាត់តាណាថ្លៃបំខ្សាច់ជំនាញអាបកាច់ឯងមិនចេញព័ត៌មានមកស្រាវជ្រាវពេលគេសួរមិនឆ្លើយផងណាសូមមេត្តាស្រាវជ្រាវរឿងហ្នឹងឲ្យបានច្បាស់លាស់បាទខ្ញុំមិនថាកាន់ជើងបាក់សក្ដិជាតិទេប៉ុន្តែបើយើងជ្រុលចេះអនុវត្តច្បាប់យើងធ្វើឲ្យវាស្មារភាពគ្នាបាទធ្វើឲ្យវាស្មារភាពគ្នាអរគុណច្រើនខ្ញុំមានប៉ុណ្ណឹងបើមានថ្ងៃក្រោយទៀតខ្ញុំនឹងចេញទៀតអរគុណជម្រាបលា